គ្រូបានបញ្ញាឲ្យទៀតអាចសួរបានទៀតបាទនេះអបអូនណាណាក៏សួរលោកគ្រូមួយដែរគាត់ថាលោកគ្រូពេលញ៉ាំអាហារពេលព្រឹកញ៉ាំអាហាររបៀបណាដែលល្អលោកគ្រូញ៉ាំអាហាររបៀបណាក៏ល្អដែរឲ្យតែអាហារនោះគឺជាអាហារដែលគ្មានសារធាតុពុលសារធាតុគីមីបន្ថែមបាទគ្រូបាទអរលោកស្រីយកតាខ្ញុំតែងតែលើកឡើងហើយថាយើងរងថ្ងៃនេះពលឹមឡើងយើងយកជីវិតទៅផ្ញើគេបាទដោយយើងមិនជាយាមចំអិនអាហារខ្លួនឯងទេអញ្ចឹងកាលណាយើងចំអិនអាហារខ្លួនឯងវាមានអនាម័យនិងវាមានសុវត្ថិភាពហើយយកចិត្តចង់អាហារមែនទែនព្រោះអ្នកចំអិនអាហារនៅក្នុងផ្ទះទាំងម្ដាយក្ដីទាំងប្រពន្ធក្ដីយកចិត្តទុកដាក់នឹងសុខភាពគ្រួសារបាទលោកគ្រូប៉ុន្តែនៅពេលណាដែលយើងទទួលទានអាហារនៅខាងក្រៅសួរតើតើគេគិតគូរអំពីសុខភាពគ្រួសារឬសុខភាពយើងដែរឬអត់អញ្ចឹងបងឯងទទួលទានអាហារនៅពេលព្រឹកបងឯងអាចយកអាហារល្ងាចមកទទួលទានបានបាទព្រោះអាហារព្រឹកគឺជាអាហារល្អជាងគេដែលរាងកាយយើងត្រូវការអញ្ចឹងបងឯងអាចយកអាហារម្ហូបពីល្ងាចហ្នឹងណាបាទគេធ្វើអីគេខ្លះគេធ្វើមាន់ទឹមក្រោយទាទឹមក្រោយគេចង់ធ្វើអីក្រោយកងានក្រោយសាច់កងានក្រោយយកមកញ៉ាំព្រឹកបាទប៉ុន្តែជាទូទៅមនុស្សពីមួយចំនួនតូចហ្នឹងអាហារពេលព្រឹកមិនចេះខ្វល់អត់ចេះខ្វល់អត់ចេះខ្វល់តែអូមកបលឹមឡើងមានអីសំខាន់តែបលឹមឡើងគឺជាអាហាររូបធម្មយ៉ាងសំខាន់ដែលរាងកាយយើងត្រូវការអរលោកលោកស្រីយោតាប្រសិនបើយើងអត់ញ៉ាំអាហារពេលព្រឹកឲ្យល្អទេមួយថ្ងៃវល់ល្ងាចនេះគឺយើងអាចទប់បានទេបាទដូចខ្ញុំលើកឡើងអញ្ចឹងថាមនុស្សរងហើយកំពុងតែធ្វើខុសអញ្ចឹងនៅពេលណាដែលយើងធ្វើខុសកាន់តែច្រើនយើងឈឺកាន់តែច្រើនហើយក៏យល់ថាហ្នឹងគឺជាបញ្ហាសុខភាពបាទគ្រូហើយយើងទទួលយកអត់អាការធ្វើខុសហ្នឹងប៉ុន្តែមនុស្សមួយចំនួនអត់ទទួលខុសហើយមែនទេអត់ទទួលយកអាការធ្វើខុសហើយអូយវាមិនដែលទេតែពីដូនតាខ្ញុំមកខ្ញុំហូបតែអញ្ចឹងបាទគ្រូបាទតែតាមពីដូនតាមកខ្ញុំក៏ឈឺតែអញ្ចឹងដែរបាទគ្រូប៉ុន្តែនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងម្នាក់ម្នាក់គឺតែតែចង់បាននូវសុខភាពល្អការរស់នៅស្អាតដើម្បីឲ្យជីវិតមានផាសុកភាពសុខភាពល្អគឺជាកត្តាចម្បងដែលមនុស្សយើងម្នាក់ម្នាក់ត្រូវតែចាំបាច់គិតគូរមុនគេមុននឹងធ្វើការងារផ្សេងផ្សេងទៀតហើយសុខភាពល្អនេះគឺត្រូវផ្ដើមចេញពីចាការរស់នៅស្អាតបរិស្ថានជុំវិញខ្លួនយើងនឹងល្អក៏ដូចជាការទទួលទាននៅរបបអាហារដែលមានគុណប្រយោជន៍និងមានសុវត្ថិភាពពាក់ព័ន្ធទៅនឹងសុវត្ថិភាពចំណីអាហាររាល់ថ្ងៃនេះប្រជាជនខ្មែរយើងតែតែមានការព្រួយបារម្ភយ៉ាងម៉េចបន្លែផ្លែឈើដែលទិញមកពីផ្សារក៏អាចដឹងថាបន្លែនឹងមានប្រភពមកពីណាឲ្យច្បាស់លាស់ហើយហើយតែតែបារម្ភថាបន្លែផ្លែឈើនឹងសម្បូរទៅដោយសារធាតុគីមីដោយមើលឃើញពីហានិភ័យដែលប្រជាពលរដ្ឋយើងកំពុងតែព្រួយបារម្ភបែបនេះហើយអ្នកជំនាញផ្នែកគីមីចំណីអាហារក៏បានផលិតនៅទឹកលាងបន្លែមួយប្រភេទដែលមានឈ្មោះថាអាកាបយូអកាបយូគឺជាទឹកលាងបន្លែមួយដែលត្រូវបានផលិតឡើងតាមបែបបច្ចេកវិទ្យានៃប្រទេសជប៉ុនហើយវាអាចជួយលាងសម្អាតនៅបាក់តេរីដែលតោងជាប់នៅផ្នែកខាងក្រៅនៃបន្លែនឹងដែលមានដូចជាពពកពងព្រួនដែលបង្កឲ្យកើតជាជំងឺរាករូសចាជំងឺរលាកក្រពះជំងឺផ្សិតផ្សេងផ្សេងជាដើមនឹងហើយទឹកលាងបន្លែអកាបយូនេះក៏ជួយលាងសម្អាតនៅសារធាតុគីមីដែលតោងជាប់នៅផ្នែកខាងក្រៅនៃបន្លែនឹងក៏ដូចជាជួយរក្សានៅវីតាមីននិងប្រូតេអ៊ីននិងរក្សានៅសោភ័ណភាពបន្លែឲ្យស្រស់ល្អដូចដើមផងដែរហើយនេះខ្ញុំក៏សូមបញ្ជាក់ដែរថាទឹកលាងបន្លែអកាបយូនេះគឺត្រូវបានទទួលស្គាល់ដោយក្រសួងឧស្សាហកម្មនិងសិប្បកម្មព្រមទាំងបានចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មហើយក៏មានការទទួលអាជ្ញាប័ណ្ណពីវិទ្យាស្ថានស្តង់ដារកម្ពុជាផងដែរប្រតិកម្មបន្លែអកាបយូដើម្បីសុខភាពម្ហូបអាហារ